Facebook របស់ខ្ញុំណាត់បញ្ញើឲ្យលក់អឺតាំងរូប profile រូបអាឋានមកគូអឺនេះញ៉ៅដល់បងនៅខាងខាត់កណ្ដាលអឺនេះសុកសានមានបញ្ញាក្អែកសុកសានឬក៏ហៅអីសានធំមកបងប្អូនណាធំមកសុកសាននេះធំមកធំមកសុកសានអានេះអង្ក្រងក្រងខាងរតនអឺបងភ្នំអង្ក្រងភ្នំកញ្ចក់កបីឃ្លៀកឈើស្អុយអាឈើស្អុយអាចឈើស្អុយនេះសម្រាប់ក្មេងយំយប់ណាក្មេងយំយប់ល្អឈើស្អុយក្មេងយំយប់ហើយនឹងអឺអូមកដល់យកថង់ពីរក្រុមថង់ពីរមកថង់ថង់កាប់អាថង់ទូទូចនេះគឺកថាពាន់អានេះចូលណាងួតចេញទៅកងកថាពាន់ដាក់ទៅអាសំណាងអង្គៀមគៀមបុរាណដែលយើងហៅបានពីទួលស័ក្តិសិទ្ធមកពីក្របដែរហ្នឹងហើយមានប៉ុណ្្នឹងឯងសម្រាប់បងនៅខាងខាតកដាណាបងប្អូនបាទមាន4មុខមានអី4មុខអស់1 2 3 4 5 6 7មុខមាន7មុខហ្នឹងណាបងប្អូនមាន7មុខអត់ដឹកបីឃ្លៀតនេះបើបងគាត់យកទៅគាត់ថាទុកគាត់ហូបតតែហូបឆ្នាំអីចឹងណាពួក7000គេហាត់ឲ្យស្អាតយើងស្អាតហ្នឹងគាត់ដាក់ហូបទៅទៅអាហ្នឹងសម្រាប់អ្នកជំនឿអនុយើងសុកសានណាសុកសានសុកសានអីសានជាមួយគ្នាព្រោះជាមួយអាសំណាងនេះអាសំណាងរបស់គាត់ទៅហើយអឺយើងឈើស្អុយមួយទៀតសម្រាប់ឈើស្អុយនេះក្មេងក្មេងយំយប់បាទកែយំយប់យំអីហ្នឹងដាក់ឈើស្អុយទៅត្រូវដែរហ្នឹងកម្ដៅដើមមកចូលចុះមកចុះមកចូលចុះម្ដៅដើមតាចូលខ្មោចចូលឯឈើស្អុយនេះដោះទឹកឲ្យផឹកក៏បានយកទៅហើយទៅហាត់ចងទៅមាត់ហ្នឹងក៏បកកាច់រត់តិចហើយហ្នឹងហើយមកកាច់ឈើស្អុយឈើស្អុយឈើ7ពណ៌មានឈើខ្មោចខ្លាចទៀតបបងនៅរតនគិរីក៏មានអាចខ្មោចឈើខ្មោចខ្លាចអញ្ញមដាក់ជួបដាក់អាចឈើខ្មោចខ្លាចអញ្ចឹងបងក៏មានអាចឈើខ្មោចខ្លាចណាកងកថាពាន់អឺដាក់ពីផឹកទៅយើងឆាប់បានទៅដល់គាត់អញ្ចឹងព្រោះគាត់ចង់យកវ៉ាន់ចង់ថ្ងៃទឹកឲ្យថ្ងៃទឹកគាត់ចង់បានវ៉ាន់ចង់ថ្ងៃទឹកថ្ងៃទឹកថ្ងៃល្អរបស់គាត់អញ្ចឹងយើងសួរដាក់ពីផឹកនៅផងគាត់ណាបងប្អូនហួយបងបងឆ្លាញ់អីកំងមកបងម៉ែបងអត់ជាបញ្ហាមានដូចខ្ញុំថាចឹងខ្ញុំអត់ចេះកលៀងខ្ញុំមិនបើខ្ញុំមានខ្ញុំប្រាប់ថាមានអត់ខ្ញុំប្រាប់បើអត់រឿងហោស៊ីខ្ញុំអត់ចេះផលភូថាំងអត់មានទេថាមានចេះយករបស់នេះមកផលមកបន្លំអត់ទេមករបស់ខ្ញុំលក់ឲ្យគេខ្ញុំប្រាប់តាមហ្នឹងថាឧទាហរណ៍សាមញ្ញរបស់បងណាក៏ផ្ញើលក់របស់កង់របស់បងដូចរបស់កង់របស់បណ្ណាដែរផ្ញើខ្ញុំលក់អឺរបស់ផ្សេងពេលហ្នឹងរបស់គេខ្ញុំមិនដឹងទេខ្ញុំមិនតានីទេចឹងណាខ្ញុំតលៀនដល់តែស្អីខ្ញុំមកហ៊ានថាហើយតែចេញរបស់ខ្ញុំចឹងអានេះរបស់ខ្ញុំអាកបីឃ្លៀកច្បាស់កបីឃ្លៀកកូនខកឈើកូនខកនឹង7អាខ្លាំងអានស្នែងខ្ញុំហឺពីទួលបុរាណគ្រូស័ក្តិសិទ្ធគ
ទួលនំកាយនេះមើលបាននំទុកថែច្រើនណាស់អឺឈើស្អុយបាទកាន់អាស្អុយជាប់ដៃនឹងដល់ក្អួតសុកសានខ្ញុំបកាប់ខ្លួនឯងអង្គងខ្ញុំទិញគេដាក់កូនខំអង្គងអង្គងជិះមីខាត់ត្បូងឃ្មុំមកអង្គងភ្នំហើយអង្គងភ្នំអង្គងហ្នឹងហ្នឹងហើយចឹងបើមានផេតមីនអត់ផេតអត់ទេខ្ញុំក្វេក្បោខ្សែក្បាត់បាំងឆាត់បាំងខោទេព្រោះអត់ចេះខ្ញុំខ្ញុំទេប្រហែលបងប្អូនស្បជឿខ្ញុំដឹងថាខ្ញុំនឹងមិនអីមិនទេចឹងខ្ញុំអត់ក្វេក្បោខ្សែក្បាត់ទេចឹងសម្រាប់ខ្ញុំរស់ស៊ីបើភាសាមួយថាអូខេអង្គអូខេມັນអូខេដល់ខ្ញុំអូខេដូចគ្នាចឹងឥឡូវបងនៅខាងពេញបងសួរនាំកណ្ដាញ់លុកទីគូទៅថ្ងៃមុនយក3គូកណ្ដាញ់ស្វាសមួយគូកណ្ដាញ់មួយលុកទីគូហ្នឹងក៏ផងសុំចរចាយកទីគូទៀតចឹងអញ្ចឹងសម្រាប់ខ្ញុំអត់បងប្អូនយើងបោះលបវាសាមញ្ញតែគាត់ថាអត់អីប្រកាទេបងគាត់ថាសំខាន់យើងជំនឿចឹងបោះខ្ញុំហើយសំខាន់មួយទៀតគឺបងប្អូនស្របយកទៅគ្រប់ស្របយកទៅប្រើទៅដឹងថាល្អមិនល្អដឹងហើយចឹងហ្នឹងហើយយកទៅគ្រប់បោជាដឹងថាខ្លាំងខ្លាំងបងខ្ញុំសម្រាប់ខ្ញុំមិនអួតទេបើគាត់ថាពីថ្ងៃនេះមកដល់ថ្ងៃនេះចេះឈោជើងជាប់ហូតដែរហ្នឹងអញ្ចឹងខ្ញុំដែលថាបងខ្ញុំអត់ចាហើយប៉ុន្តែគាត់ថាសំខាន់យើងចេះឈោជើងជាប់ហូតហ្នឹងតែមិនដែរបងប្អូនបងបងខាងក៏ជាប់រហូតស៊ីអស់ហើយបិទឡាយឃើញបិទឡាយច្រើនណាបើខ្ញុំអត់ខ្ញុំចេះតែបានរហូតតិចតក់តិចតក់តិចតក់ចេះតែបានតិចច្រើនតិចច្រើនចេះតែបានមួយពីរមួយពីរចេះតែបានត្រូវស្ងាត់អញ្ចឹងណាត្រូវស្ងាត់តែស្ងាត់នឹងចេះតែបានហូនបងគាត់ត្រូវកណ្ដាញ់លុប2គូត្រូវផ្ញើទៅខាងយ៉ាងសៀមរាបខ្សែកំពង់ប្ដីហើយត្រូវផ្ញើបងភក្ដាណែទៅបងនៅខាងព្រះវិហារទៀតនោះចឹងយើងចេះតែបានខ្ញុំថាយើងចេះតែបានណាបងប្អូនយើងអត់ស៊ីស្មាត់ត្រង់វិញអត់ទេនេះវិញមកទៅស្គីស្ពងបើចេះមកជាកាត់ចោលទៅកណ្ដាលល្អអង្ក្រងទៅទៅនេះទៅសកសានថាពាន់ស្នែងអ្វីជើងស្នែងជើងអ្វីឃ្លៀចឈើស្អុយគៀមបុរាណអញ្ចឹងដាក់ដែរអត់ត្រូវហ៎អានេះអាចឡើងមានស្អីមិនដល់មកលុកអីត្រាប់មកហាញចូលជ្រើមដាក់ពាកដល់ដាក់ដល់ណាដល់ស្អុយជាប់ដៃដល់អាឈើស្អុយបាយញើមកជួយទៅមុខចង់ក្អួតទៅណា